អៃដាំអូស្មាន់ហាសាន់រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាដោយប្រទេសកម្ពុជាមានសក្តានុពលស្ថិរភាពនិងកំណើនសេដ្ឋកិច្ច 7% ដែលពិភពលោកបានទទួលស្គាល់នោះគឺបាននឹងកំពុងតែផ្ដល់ចំណាប់អារម្មណ៍ជាខ្លាំងដល់វិនិយោគិនបរទេសដែលមកបណ្ដាក់ទុននៅកម្ពុជាបន្តបន្ទាប់ជាពិសេសគឺប្រទេសមហាអំណាចសេដ្ឋកិច្ចដូចជាចិនជប៉ុននិងបណ្ដាប្រទេសអាស៊ានរួមមានសិង្ហបុរីម៉ាឡេស៊ីវៀតណាមនិងប្រទេសនានាទៀតឯកឧត្តមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានមានប្រសាសន៍បែបនេះនៅក្នុងឱកាសដែលលោកបានទទួលជួបពិភាក្សាការងារនិងផ្ដល់ប្រឹក្សាយោបល់ស្ដីអំពីឱកាសវិនិយោគនៅកម្ពុជាទៅកាន់ប្រតិភូពាណិជ្ជកម្មម៉ាឡេស៊ីរបស់ក្រុមហ៊ុន Suryapadu Development SDN BHD ដែលដឹកនាំដោយលោកដាតុកមូហាម៉ាត់កាស៊ីមជាអគ្គនាយកក្រុមហ៊ុនកាលពីព្រឹកថ្ងៃទី2ខែសីហាឆ្នាំ2017នៅឯការិយាល័យផ្ទាល់ខ្លួនលោកដាតុកមូហាម៉ាត់កាស៊ីមបានបញ្ជាក់ថាក្រុមហ៊ុនរបស់លោកទើបបានសម្រេចគម្រោងពាណិជ្ជកម្មទំហំជាង$100,000,000អាមេរិកនៅប្រទេសប៊្រុណេខណៈបច្ចុប្បន្នកំពុងតែផ្ដល់នូវចំណាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងការដាក់ទុនវិនិយោគនៅកម្ពុជាក្នុងគម្រោងមួយដែលមានឈ្មោះថាមជ្ឈមណ្ឌលពាណិជ្ជកម្មអ៊ីស្លាមកម្ពុជា CITC ដែលតាមការគ្រោងនឹងត្រូវចំណាយដើមទុនប្រមាណ$250,000,000អាមេរិកលោកបន្តថាទំហំទឹកប្រាក់ដែលធំបែបនេះក្រុមហ៊ុនមានដៃគូម្ចាស់ភាគហ៊ុនដ៏ធំគឺមូលនិធិប្រចាំ Faisal នៃប្រទេសអារ៉ាប៊ីសាអូឌីតលោកបញ្ជាក់ថាកត្តាដែលញ៉ាំងឲ្យលោកមានគម្រោងវិនិយោគក្នុងទម្រង់ជាមជ្ឈមណ្ឌលពាណិជ្ជកម្មបែបអ៊ីស្លាមឲ្យមានវត្តមាននៅកម្ពុជាព្រោះមើលឃើញពីសន្ទុះនៃការរីកចម្រើនសេដ្ឋកិច្ចនៅកម្ពុជាហើយសក្តានុពលសេដ្ឋកិច្ចឧស្សាហកម្មនៅកម្ពុជាជាសមាជិកប្រទេសអាស៊ានដែលកំពុងវិវត្តទៅរកការឈោងចាប់ឧស្សាហកម្ម Halal ដើម្បីប្រកួតប្រជែងនៅលើទីផ្សារតំបន់និងអន្តរជាតិផងដែរតាមការបញ្ជាក់របស់ភិក្ខីម្ចាស់វិនិយោគបានឲ្យដឹងថាគម្រោងវិនិយោគគឺប្រសំខាន់ទៅលើឧស្សាហកម្ម Halal សន្តាគារនិងទេសចរសុខាភិបាលអប់រំនិងផ្សារទំនើបជាដើមអៃដាមអូស្មាន់ហាសាន់ក្នុងនាមសមាជិករាជរដ្ឋាភិបាលកម្ពុជាបានសម្ដែងការអបអរសាទរនិងរីករាយចំពោះគម្រោងដែលភាគីវិនិយោគបានលើកឡើងហើយលោកក៏បានត្រៀមខ្លួនសហការជានិច្ចរាល់តម្រូវការចាំបាច់ដែលអាចធ្វើទៅបានដើម្បីលើកកម្ពស់ឱកាសនិងកំណើនសេដ្ឋកិច្ចប្រទេសទាំងពីរឲ្យកាន់តែប្រសើរឡើងថែមទៀតលោកក៏បានបង្ហាញពីសក្តានុពលទាំងឡាយដែលជាឱកាសវិនិយោគនៅកម្ពុជាជូនដល់ភាគីម៉ាឡេស៊ីដើម្បីសម្រេចយកចំណុចចាប់ផ្ដើមណាមួយដែលជាវិស័យអាទិភាពហើយចាប់ផ្ដើមអនុវត្តជាជំហានដំបូងតែម្ដងដើម្បីពន្យល់កិច្ចសហការលើគម្រោងខាងលើអៃដាំរដ្ឋមន្ត្រីប្រតិភូនឹងចាត់តំណាងដៃគូវិនិយោគនៅកម្ពុជាចំនួន2ទៅ3រូបអញ្ជើញទៅសិក្សានិងស្វែងយល់ពីភាគីម៉ាឡេស៊ីក៏ដូចជាទស្សនៈកិច្ចសិក្សានៅតំបន់សេដ្ឋកិច្ចពិសេសរបស់ដៃគូវិនិយោគដែលកំពុងដំណើរការក្នុងគោលបំណងពន្យល់ការងារវិនិយោគបន្តនៅកម្ពុជា